សេចក្តីរាយការណ៍របស់ Reuters បានឲ្យដឹងថាក្រុមហ៊ុនធំធំចំនួន2បានទម្លាក់ការព្យាករណ៍សេដ្ឋកិច្ចរបស់ប្រទេសចិនក្នុងឆ្នាំ2024ពី 5% មកនៅត្រឹម 4.9% វិញបន្ទាប់ពីទិន្នន័យបានបង្ហាញថាសេដ្ឋកិច្ចរបស់ប្រទេសនេះបានធ្លាក់ចុះនៅត្រីមាសទី2ក្រុមហ៊ុន Goldman Sachs កាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានទម្លាក់ការព្យាករណ៍របស់ខ្លួនសម្រាប់ផលិតផលក្នុងស្រុកសរុបរបស់ប្រទេសចិននៅឆ្នាំ2024ពី 5% មកត្រឹម 4.9% បន្ទាប់ពីទិន្នន័យបង្ហាញថាសេដ្ឋកិច្ចរបស់ប្រទេសនេះបានធ្លាក់ចុះនៅក្នុងត្រីមាសទី2នេះបញ្ជាក់តាមទីភ្នាក់ងារព័ត៌មាន Reuters ទិន្នន័យផ្លូវការបានបង្ហាញថាប្រទេសដែលមានសេដ្ឋកិច្ចធំទី2របស់ពិភពលោកមួយនេះបានកើនឡើង4.7%នៅក្នុងខែមេសាដល់ខែមិថុនាដែលជាកំណើនយឺតបំផុតរបស់ខ្លួនកាត់ចាប់តាំងពីត្រីមាសទី1ឆ្នាំ2023និងទៀបជាងការព្យាករណ៍របស់ក្រុមអ្នកវិភាគនៅក្នុងការស្ទង់មតិរបស់ទីភ្នាក់ងារព័ត៌មាន Reuters ដែលថាមាន 5.1% ក្រុមសេតាវិទូរបស់ Goldman Sachs ដែលដឹកនាំដោយលោក Lee Chang Wongបានឲ្យដឹងថាដើម្បីទប់ទល់នឹងតម្រូវការក្នុងស្រុកដែលខ្សោយយើងជឿថាចាំបាច់ត្រូវមានការបន្ធូរបន្ថយគោលនយោបាយបន្ថែមទៀតក្នុងរយៈពេលដែលនៅសល់ក្នុងឆ្នាំនេះជាពិសេសលើផ្នែកសារពើពន្ធនិងលំនៅឋានដូចគ្នានេះដែរក្រុមហ៊ុន JP Morgan ក៏បានឲ្យដឹងថារបាយការណ៍ស្ដីពីផលិតផលក្នុងស្រុកសរុបប្រចាំត្រីមាសទី2របស់ប្រទេសចិននឹងទិន្នន័យសកម្មភាពសេដ្ឋកិច្ចក្នុងខែមិថុនាបានបង្ហាញថាសកម្មភាពសេដ្ឋកិច្ចនៅក្នុងប្រទេសចិននៅតែផុយស្រួយមិនស្ថិតស្ថេរនិងមិនមានតុល្យភាពក្រុមហ៊ុនឈ្មោះជើងសារនេះបានទម្លាក់ការព្យាករណ៍ពីផលិតផលក្នុងស្រុកសរុបឆ្នាំ2024របស់ខ្លួនសម្រាប់ប្រទេសនេះមកនៅត្រឹម 4.7% បើធៀបនឹងការប៉ាន់ប្រមាណពីពេលមុនដែលថាមាន 5.2% នេះបើយោងតាមទីភ្នាក់ងារព័ត៌មានកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា